អ្នកនេះចង់ធ្វើបាបអ្នកនាងតូចតើនេះជាប្តីចុងរបស់អ្នកស្រីតើហឹមកាលមុនណាធ្វើបាបអ្នកស្រីយើងណារកផតតាងឲ្យបានប៉ុន្តែរកអត់បានឥឡូវនេះយើងថត់ទុកសិនថាទុកជាផតតាងចង់ធ្វើបាបអ្នកនាងតូចនិងអ្នកស្រី អូនអូនបងដូចជាលឺសលេអ្វីមួយដូចជាអ្នកបំរើហ្នឹង អ្នកបំរើអីគេបងអូនណាដឹងច្បាស់ហើយថាអ្នកបំរើអត់តាមអូនមកបានទេព្រោះអីអ្នកបំរើអូនណាកំពុងតែមើលកូនពិការរបស់អូននៅផ្ទះនោះ ប្រហែលជាបងសម័យសម័យហើយអូន ខ្ញុំដឹងហើយបង ណែកូនបាយទឹករបស់កូនណាបានមកដល់ហើយ អឺអឺអឺ អឺអឺអីគេកូនកូនឯងញ៉ាំមើលនេះបាយដែលកូនញ៉ាំប្រចាំថ្ងៃហ៎ អត់ញ៉ាំទេប៉ាញ៉ាំណាកូនចង់ញ៉ាំភីសា ភីសាអីគេហ៎កូនឯងពិការជើងហើយចង់ញ៉ាំភីសាឲ្យកាត់ជើងទៀតមែន កាត់ទៅកាត់ទៅជើងខ្ញុំតែមិនចឹងប៉ាឯងណាខ្ញុំចង់ញ៉ាំ ហើយយ៉ាប់ណាស់មីកូននេះវ៉ៃផែនការទី1របស់យើងបរាជ័យបាត់ហ្នឹងហើយចំប៉ាទៅទិញឲ្យ អ្នកនាងធ្វើអញ្ចឹងគឺត្រូវហើយអ្នកនាងឯងដឹងមកយ៉តប៉ាចុងអ្នកនាងដាក់ថ្នាំពុលឲ្យអ្នកនាងស្លាប់ហើយដើម្បីយកទ្រព្យសម្បត្តិ ហាមែនទេចាអូនភ័យខ្លាំងណាស់ធ្វើមកចូល មានធ្វើម៉េចអ្នកនាងឯងត្រូវតែចាំពេលលោកនឹងឲ្យឯងញ៉ាំកុំញ៉ាំដឹងនៅព្រោះអីវ៉ាស់ទាំងអស់ហ្នឹងសិតតែមានថ្នាំពុលទាំងអស់ ចាខ្ញុំយល់ហើយអរគុណច្រើនដែលបានជួយខ្ញុំ អត់អីទេអ្នកនាងខ្ញុំចង់ឲ្យឃើញអ្នកនាងល្អណាមួយទៅខ្ញុំអាណិតអ្នកនាងខ្លាំងណាអត់ម៉ាក់ហើយថែមនៅទាំងប៉ាចុងធ្វើបាបទៀតចឹងអ្នកនាងមើលថែខ្លួនផងខ្ញុំនឹងឈរក្រោយអ្នកនាងមើលថែអ្នកនាងរហូត ចាំមើលនឹងចាក់ចាក់លើកនេះកូនឯងអត់រួចខ្លួនទៀតអី ប្រពន្ធសម្លាញ់អូនកំពុងធ្វើអីហ្នឹង គឺអូនណាកំពុងតែដាក់ថ្នាំកូនអូនហ្នឹងណាផែនការទី1អូនណាធ្វើបរាជ័យចាំមើលផែនការទី2អូនណាមិនអោយបរាជ័យដូចផែនការទី1ទេ ល្អហើយអូនប្រពន្ធបងពិតជាគួរឲ្យស្រឡាញ់ណាស់អូនឯងធ្វើអញ្ចឹងកាន់តែល្អ ល្អហ្នឹងហើយបងអូនណានឹងធ្វើផែនការទាំងអស់នេះឲ្យចប់ដើម្បីឲ្យយកទ្រព្យសម្បត្តិផែនការទី1អូនណាបានសម្លាប់ម៉ែវារួចហើយតែនៅតែកូនវានឹងរងណាឲ្យអីមិនព្រមហូបទេឬមួយក៏ពួកនេះបំរើនោះចាក់រុកមិនឲ្យកូនអូនហូប អូនឯងកុំខ្វល់ជាមួយនឹងពួកបំរើអស់ហ្នឹងអូនធ្វើផែនការយើងឲ្យតែល្អទៅអូនសម្លាញ់ ហ្នឹងហើយបងសម្លាញ់ យ៉ាអាពីរអ្នកនេះចង់ធ្វើបាបអ្នកនាងតូចតើនេះជាប្តីចុងរបស់អ្នកស្រីតើហឹមកាលមុនណាធ្វើបាបអ្នកស្រីយើងណារកផតតាងឲ្យបានប៉ុន្តែរកអត់បានឥឡូវនេះយើងថត់ទុកសិនថាទុកជាផតតាងចង់ធ្វើបាបអ្នកនាងតូចនិងអ្នកស្រី អូនអូនបងដូចជាលឺសលេអ្វីមួយដូចជាអ្នកបំរើហ្នឹង អ្នកបំរើអីគេបងអូនណាដឹងច្បាស់ហើយថាអ្នកបំរើអត់តាមអូនមកបានទេព្រោះអីអ្នកបំរើអូនណាកំពុងតែមើលកូនពិការរបស់អូននៅផ្ទះនោះ ប្រហែលជាបងសម័យសម័យហើយអូន អូយើងណារវល់ទៅថត់ផ្លេចទៅបោកឆានបោកឆ្នាំងហើយណាមួយទៀតណាអ្នកស្រីប្រើយើងឲ្យដោះថ្មីកពើអ៊ុយយើងណាមិនអាចលីយូបានទេហើយនៅចាប់ពោះប្រឡែងលេងទៀត គឺបងរវល់តែនិយាយអូនភ្លេចមើលម៉ោងឥឡូវអូនទៅសិនហើយព្រោះខ្លាចអ្នកបំរើហ្នឹងសង្ស័យថាអូនណាមានប្តីថ្មីអូនទៅសិនហើយបងនេះកូនភីសាដែលកូនឯងចង់ញ៉ាំ កូនលែងចង់ញ៉ាំមកយូរពេក ណែនឹងឯងកុំមកលេងជាមួយយើងណាប្រើយើងដូចគេចេះអញ្ចឹងឲ្យយើងទៅទិញនេះទិញនោះតែពេលយើងទិញមកឲ្យអត់ញ៉ាំទៀត ប៉ាមិនប៉ាថែកូនចា អូប៉ាច្រឡំមាត់ណាកូនណាឥឡូវកូនឯងញ៉ាំភីសានឹងសិនណាកូនតែបើកូនឯងអត់ញ៉ាំទេប៉ានឹងទៅស្លាប់ ទៅស្លាប់ទៅអ្នកនាងកុំញ៉ាំឲ្យស្រស់ ចំអាមេសាមកធ្វើអីទៀតហើយអើយម្ដងតុងហ្វាំងម្ដងមេសាពួកនេះកើតជាចម្រៃពីឲ្យអញអស់ហើយបៃ ខ្ញុំមិនចាញ់តារាទាំងអស់តបតែលោកឯងណាដោះលែងអ្នកនាងតូចរបស់ខ្ញុំហើយលោកឯងមិនសមនៅទីនេះទៀតទេអ្នកនាងតូចកុំនៅចិត្តវាវាជំនឿអាក្រក់ ជាមនុស្សខំមិនព្រោះអញដឹង ហើយអ្នកនាងតូចខ្ញុំបានឃើញដោយសារតែខ្ញុំអាចដើរទៅផ្សារអញ្ចឹងណាឃើញពីអ្នកហ្នឹងកំពុងនិយាយជួយបុយប្តីគេខ្ញុំក៏មានផុសតាងដែរថតទុកក្នុងទូរស័ព្ទដៃនេះ អឺចប់ហើយគេមានផុសតាងយើងមិនអីទេព្រោះយើងជាលោកប្រុសវាវាស្ដាប់តាមយើងណែមេសាឯងឆាប់ចេញពីទីនេះហើយឯងដឹងអត់យើងគឺជាលោកប្រុសរបស់ឯង លោកប្រុសអីលោកប្រុសទៅវើយយើងមិនខ្វល់ទេសំខាន់ណាយើងមិនឲ្យធ្វើអ្នកនាងតូចជាដៃខាតយើងស្រឡាញ់អ្នកនាងតូចខ្លាំងណា អរេពូបងទៅចោលខ្ញុំនៅម្នាក់ឯងបាន បានអ្នកនាងខ្ញុំទៅក៏បានដែរតែបើអ្នកនាងឯងមានរឿងអីអាចហៅខ្ញុំបាន អរគុណឯពូ អូកូនកូនឯងញ៉ាំភីសានេះណាកូនណា ខ្ញុំអញញ៉ាំឯងខ្ញុំចង់ញ៉ាំបាញ់ត្រាំងគេល្បីក្នុងទីតុងបង ចង់ញ៉ាំបាញ់ត្រាំងឯគេកូនទ្រាំទិញបានទ្រាំជួមនុស្ស2000នេះឯណោះព្រោះប៉ារវល់ធ្វើការងារក្នុងក្រុមហ៊ុនផង អញ្ចឹងក៏បានដែរឆាប់នឹងយកចង្រិតឲ្យខ្ញុំមក អើយសំតប៉ែច្រើនម៉េះអញដាក់ថ្នាំសម្លាប់ងាប់លើឲ្យអញ ពូពូជឿនហងប៉ាចង់ចង់ធ្វើបាប ហាអ្នកនាងគេចង់ធ្វើបាបមែនឯងចូលគុកភ្លាម ឯងមានផុសតាំងអីយើងឲ្យយើងចូលគុកហ៎ អត់យ៉ាងម៉េចផុសតានៅក្នុងទូរស័ព្ទរបស់យើងនេះ ផុសតាំងហ្នឹង ឯងស្មានតែយើងចាប់យើងបានណោះយើងបានលុបចោលអស់ហើយអាអូនហាលុបអឺលុបមែនតើអាស្គាល់ប៉ាឈើទូរស័ព្ទយើងមិនមែនបានលុបហាហ្នឹងហើយយើងគឺជាអ្នកលុបណែឯងត្រូវចាំយើងជាមេរបស់ឯងអញ្ចឹងយើងឆ្លាតជាងឯងហើយអាសំគីអាសំគីហ៎សំគីដូចតែគ្នាវើយយើងស៊ូស្លាប់ក៏មិនព្រមបាត់បង់នាងម្ដងទៀតដែរចុះបើយើងធ្វើឲ្យបាត់បង់ឯងចង់ធ្វើអីយើងឯងត្រូវចាំយើងគឺជាមេរបស់ឯងអញ្ចឹងយើងមានលុយច្រើនណាស់ឯងមិនអាចធ្វើអីយើងបានទេអាសំគីធ្វើបានមិនបានសាមើច្បាប់មកឲ្យមនុស្សខុសឬខ្លួនទេពូខ្ញុំនិយាយរឿងហ្នឹងបានដឹងហើយដឹងឲ្យគេនាងតូចនាងតូចឯងដឹងថាប៉ាចង់នាងចង់សម្លាប់នាងមែនហ្នឹងហើយចេះទាំងហ្វាងក៏បានប្រាប់ខ្ញុំអស់ហើយមកហូបគាត់ឲ្យញ៉ាំហ្នឹងទៅដាក់ថ្នាំទាំងអស់ហ្នឹងហើយនាងមិនញ៉ាំគឺជារឿងល្អបំផុតព្រោះប៉ាចង់របស់នាងគឺអាក្រក់ខ្លាំងណាស់យើងឆាប់ចេញពីទីនេះហើយតាមប៉ាត់ខ្ញុំបានពិកែខ្ញុំគ្រាន់សាក់ចិត្តប៉ាខ្ញុំឯងហាតាមពិតអាកូនយើងអត់ពិកែអឺរឿងនេះគេសាក់ចិត្តយើងសោះអឺយើងចូលគុកអង្ខានឯវើយចូលគុកហ្នឹងហើយតោះចូលគុកមួយអញចាប់ពីទៅធ្វើបាញ់ត្រាំងឆ្ងាញ់ហងអូនណាដឹងឲ្យធ្វើឆ្ងាញ់ជាងគេបងបាយកុំបារម្ភចង់បានសិនណាអូនណាយកបាញ់ត្រាំងឯមេឆ្ងាញ់ហ៎ឯងយកអាប្រៃឡប់5លើ10នឹងទៅហាហាហាតាមពិតទៅបាញ់ត្រាំងហ្នឹងយើងអត់ចេះធ្វើទេអញ្ចឹងយើងលួចរបស់ឯងហ៎អូយស្មើហ្នឹងហើយហេតុអ្វីក៏កូនចៅយើងមិនតន់យកបាញ់ត្រាំងឲ្យយើងទៀតយើងចាំភ្លក់ចាំឲ្យបន្ទុកកូនចៅរបស់យើងនេះម៉ែខ្ញុំបានយកបាញ់ត្រាំងធ្វើខ្ញុំហើយកែធ្វើបាញ់ត្រាំងចឹងមេញ៉ាំមកមើលយើងសាក់ភ្លក់របស់ឯងម្ដងមើលមកប្រៃយើងឲ្យឯង5លើ10ហ្នឹងហើយម៉ែម៉ែឯងសាប់ភ្លក់របស់ខ្ញុំមើលរបស់ខ្ញុំអត់ប្រៃទេព្រោះអីខ្ញុំដាក់ស្ករ3តនេះម៉ែឡើងទៅយើងសាក់ភ្លក់របស់ឯងម្ដងមើលបាញ់ត្រាំងរបស់ឯងពិតឆ្ងាញ់ម៉ែយើងឲ្យឯង100លើ100ឡើងខ្លាំងពិតឆ្ងាញ់ខ្លាំងណាស់ហ្នឹងហើយម៉ែខ្ញុំធ្វើបាញ់ត្រាំងឆ្ងាញ់ណាស់ដោយសារតែខ្ញុំមកឆេបលំដាប់ប្រទេសមិនដូចជាអ្នកខ្លះទេសង្ស័យចង់ឲ្យម៉ែគាត់ទឹកនោមប្រៃបណ្ដាក់អំបិលច្រើនខាងនេះហើយប្រៃឡប់ម៉ែណែម៉ែណែកុំជឿកន្លងតាំងម៉ែតាមប៉ាតើបាញ់ត្រាំងខ្ញុំមកធ្វើច្រើនណាស់ហេតុអីបន្តិចហើយណាមួយកមប់ខុសគ្នាទៀតខ្ញុំចាំច្បាស់ណាកណប់បាញ់ត្រាំងខ្ញុំអានេះតិចឯងដូរបើយើងដល់ណែឯងកុំថាចេះតែថាគេប្តេជ្ញាធ្វើមិនឆ្ងាញ់ខ្លួនឯងសោះអូបើអញ្ចឹងមែនមេឯងសម្រាប់ឲ្យខ្ញុំជាប់ឯណាឲ្យខ្ញុំមកធ្វើចុងភៅលំដាប់ប្រទេសម៉ែហ្នឹងហើយតឡើងតឹងយើងយកឯងតនហ្វាងឯងចេញទៅចាហ្នឹងហើយម៉ែខ្ញុំជឿថាមនុស្សក្រមិនដែលហួសបានយូរឯងចាំមើលខ្ញុំនឹងសាបរើថាណាគេធ្វើបាបខ្ញុំចេញទៅចេញទៅចេញទៅអ្នកគេឈ្នះគឺជាយើងហេតុអីបានជារឿងណាកើតឡើងមកលើយើងអញ្ចឹងបាញ់ត្រាញ់យើងធ្វើហើយហើយយើងក៏បានភ្លុកហើយដែរថាឆ្ងាញ់ខ្លាំងជាងគេបំផុតតែហេតុអីបានជាប្រៃឡប់អញ្ចឹងយកចូលលើនេះអូនណែលួអីគេហ្នឹងសាខ្ញុំមកខូចចិត្តរឿងបាញ់ត្រាញ់បងគេថាខ្ញុំមកធ្វើអត់ឆ្ងាញ់ខ្ញុំមកក៏បានធ្លាក់ដែរខ្ញុំមិនចូលទេបាញ់ត្រាញ់ខ្ញុំធ្វើបាញ់ដឹងហើយសិតតែឆ្ងាញ់ទាំងអស់ហ្នឹងហើយបាញ់ត្រាញ់ណាឆ្ងាញ់ទាំងអស់មិនគេអត់យកឯងមើលបងសុំភ្លោះតិចមើលហ្នឹងហើយបងបើយកភ្លក់តិចមើលខ្ញុំឆ្ងល់ហើយនេះហេតុអីបានចងាញ់ហ្នឹងហើយខ្ញុំធ្វើខុសរូបមន្តឬក៏មិនបងបើជួយភ្លក់តិចហើយជួយដាក់បន្ទូឲ្យខ្ញុំផងណាហ្នឹងហើយចាំបងជួយភ្លក់អត់ឆ្ងាញ់មែនតើអូនទៅណាកុំភ័យហើយកុំយំអីចាំបងអ្នកដោះស្រាយរឿងនេះណែងចាហ្នឹងហើយបងខ្ញុំអរគុណច្រើនណាស់ណាអូយយើងសំណាងខ្លាំងណាស់ដែលមានកើតមកមានបងល្អអញ្ចឹងសង្ឃឹមថាគាត់នឹងជួយយើងបានគិតទៅនាងនោះពិតជាល្ងងមែនទែនគ្រាន់តែយើងលួចដូរប៉ុណ្ណឹងសោះអត់ដឹងដែរហើយវាទៅនិយាយទូរស័ព្ទមួយក្រត់អីវានោះអត់លឺអីសោះហើយដឹងតកែនោះទៀតក៏ល្ងងដែរអត់ចេះសង្កេតមើលថាណាឆ្លាតណាអីឲ្យយើងជាប់គិតទៅយើងគឺជាមនុស្សឆ្លាតជាងគេនៅលើពិភពលោកនេះអូតាមពិតណាអានេះធ្វើស៊ីប្អូនយើងសោះអញ្ចឹងតើមិនបានត្រាំងប្អូនយើងអត់ឆ្ងាញ់សពដងនឹងធ្វើឆ្ងាញ់ខ្លាំងណាយើងនឹងយករឿងនេះទៅប្រាប់មេភ្លើរបស់វាយើងរត់ទៅជិះម៉ូតូទៅកន្លែងក្រុមហ៊ុនយើងសិនឆប់លោកមេភ្លើកុំតន់តាណាណែឯងមានរឿងអីប្រាប់យើងមែនខ្ញុំមានតាតាមពិតទៅខ្ញុំមានរឿងសំខាន់ខ្លាំងណារឿងបាញ់ត្រាំងហ្នឹងហើយបាញ់ត្រាំងនេះមិនមែនជារបស់ប្អូនខ្ញុំទេប្រៃឡប់ហើយរបស់ដែលឆ្ងាញ់ហ្នឹងគឺថាមូលអ្នកប្រុសដែលលោកឯងឲ្យជាប់គឺថាបាត់ដូររបស់ប្អូនស្រីរបស់ខ្ញុំណែយើងមិនជឿឯងទេឯងនិយាយបែបនេះឯងចង់ឲ្យប្អូនស្រីរបស់ឯងជាប់មែនមិនមែនទេខ្ញុំមកចង់រករឿងទៅធ្វើឲ្យប្អូនស្រីរបស់ខ្ញុំលោកឯងមេគេប្រទេសពីភ្លីប្រភ្លើសាហាវណាស់ ណែឯងកុំមកចង់ដៀលយើងឯងគ្រាន់តែជាមនុស្សធម្មតាទេ ធម្មតាក៏អាចដៀលបានដែរព្រោះលោកឯងភ្លើភ្លើអញ្ចឹងលោកឯងទៅសើបច្បាស់ទៅមិនដឹងថាម៉េច យើងសើក៏បានដែរតែបើមិនមែនជាការពិតទេឯងនឹងស្លាប់របស់យើងហើយ មកចង់ដឹងថាគេស្លាប់ពេលប្រកាសដើរតាមខ្ញុំមក ហើយយើងសាកសម័យគិតមើលយើងខ្លះជាអ្នកមានទៅមិនដឹងសុខស្រួលយ៉ាងណានេះព្រោះយើងធ្លាប់តែអ្នកក្រស៊ីចុកអត់ឃ្លានជាមួយយើងខ្លះជាអ្នកមានណាជាមួយអ្នកភូមិយើងអត់មាត់ជាមួយឯងដើរជួបឯងយើងទាត់ដូចដុំគ្រោះអញ្ចឹង មកកញ្ចាស់ទង្វើរបស់លោកឯងធ្វើទៅនេះហើយទង្វើដែលលោកឯងឲ្យជាប់មែនទេមើលទៅអាក្រក់ប៉ុណ្ណាបើថាអ្នកមានជាងនេះទៀតណាទាត់ក្បាលលោកឯងហើយ ទាត់ទាត់ទាត់យើងហ្នឹងចាប់ដល់ដោយកូនស្ពៃអញ្ចឹងមេភ្លីភ្លើហ្នឹងណាទៅមុខទៀតហើយយើងនឹងឲ្យឃ្លាក់តំណែងហើយយើងនឹងឡើងតំណែងម្ដងព្រោះអីណាឲ្យតែយើងអ្នកមានណាយើងចង់ធ្វើអីក៏បានដែរ យើឯងប្រហើនផងឯងហ៊ានចង់ទាត់ឲ្យយើងយើងមិនឲ្យឯងធ្វើអីយើងងាយងាយទេ មិនងាយយ៉ាងម៉េចរឿងអីណាយើងហ៊ានធ្វើអីយើងខ្លាចអីនឹងទាត់ក្បាលឯងចូល ទាត់ឯងបាយខ្លាំងឯងយកមកទាត់មកក្បាលយើងនេះយើងឈរនៅត្រង់នេះបាយខ្លាំងចូលមក អូខេយើងទៅហើយហាមេសុកជាតើសូមគោរពមេ ណែឯងមានដឹងអត់ពីឯងនិយាយមិនប្រហើនដាក់យើងខ្លាំងណាស់ ប្រហើនអីគេមេពីអមាញ់ហ្នឹងខ្ញុំនិយាយតែឯងតើ ឯងនិយាយម្នាក់ឯងឯងរឿងនេះយើងបានដឹងអស់ហើយឯងបានលួចដូរបាញ់ត្រាំងគេ និយាយចាំបាច់សើចមេអូសង្ស័យតែអាវែងនឹងបងមីស្រីនឹងធ្វើបាញ់ត្រាំងប្រៃនឹងហើយមកប្រាប់មេថាខ្ញុំនិយាយលួចដូរបាញ់ត្រាំងមេណា ហ្នឹងហើយយើងអាចជ្រាបប្រាប់ហ្នឹងហើយមិនឯងប៉ះពាល់ប្អូនយើងយើងមិនអត់ប៉ះពាល់ទេប្អូនយើងស្រឡាញ់ស្ម័គ្រជីវិតប៉ុណ្ណឹងលោកឯងនៅចង់លើកគេធ្វើជាម្ចាស់ក្រុមហ៊ុនទេមែនទេមើលទង្វើវាអាក្រក់តុកទៀតខ្លាំងណាស់មួយហ្នឹង យើងមិនឲ្យឯងជាប់ទេតឡើងតឹងយើងនឹងឲ្យតនហ្វានជាប់វិញ តែតែមិនពិតទេនឹងហើយមនុស្សគេថាកុំឲ្យលុបលួនពេកតែលុបលួនពេកអាចុងក្រោយគឺអញ្ចឹងហើយ